មកឈុតល្ងាចនេះបាទកម្មវិធី stream បងប្អូនអើយដឹងតែផ្អើលទៀតហើយបើនិយាយទៅកម្មវិធីចាប់គូអញ្ចឹងមកបើនិយាយទៅឥឡូវហ្នឹងយើងមិនអាចបោក fan បានទេល្អមិនល្អគឺ fan ទាំងទាំងអស់ឥឡូវហ្នឹងទាំងខ្ញុំទាំងអីអ្នកតាមដានបន្តខ្ញុំដឹងហើយល្អមិនល្អតែមកឈុតល្ងាចនេះបើហងមានម៉ោង3នេះគឺល្អហើយនិយាយទៅឲ្យតែល្អប៉ះល្អដល់ក្រៅឲ្យល្អមើលហើយហើយបងប្អូនយើងគាំទ្រហ្មងតែបើថាយកមិនល្អហើយនិយាយថាល្អអញ្ចេះនិយាយថាល្អអញ្ចោះយូរយូរសាបឯងទេបើចូលខាង grade B ដាក់ grade B បណ្ដោយទៅគាត់ថាយក grade A ដាក់ grade A បណ្ដោយរបស់ល្អជួលរបស់ពិតបានវាក្រៅហើយមិនបាច់វាយញឹកទេមួយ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 ចឹងនោះរាល់ថ្ងៃនេះគ្មានអ្នកណាបោកអ្នកណាបានទេមិនមែនថាយើងយករបស់មិនល្អហើយយើងនិយាយថាល្អគេជឿយើងទេឥឡូវគេអត់ជឿទេគេដឹងហើយរបស់ល្អមិនល្អនោះអញ្ចឹងដូចហងមាសនេះមួយគាត់មានតែនិយាយច្រើនតែបងប្អូនយើងដឹងថារបស់ល្អនេះល្ងាចនេះម៉ោង3ហ្នឹងរកកន្លែងអង្គុយគ្មានទៀតហើយខ្ញុំប្រាប់ទៅដល់ផ្អើលហើយរបស់ល្អមិនល្អឥឡូវបងប្អូនយើងអាចមើលដឹងទាំងអស់ហ្នឹងជឿខ្ញុំទៅហើយកុំយករបស់ល្អរបស់យើងដាក់របស់អន់ល្អវាធ្វើឲ្យរបស់ល្អយើងសាពេញទេបើជ្រុលតែយើងល្អហើយដាក់របស់ល្អល្អជួបមកទោះចាញ់ទោះឈ្នះវាយើងកីឡាទេហើយឥឡូវនេះយើងមិនអាចបោកណាគេបានទេរបស់មិនល្អគេដឹងទាំងអស់ហ្នឹងហើយសំដែងឥឡូវគឺគេដឹងទាំងអស់ហើយយើងមិនបាច់សំដែងច្រើនពេកទេការពិតគឺនៅតែការពិតទេអញ្ចឹងហើយដាក់ល្អល្អមកដល់ផ្អើលហើយកូនខ្មែរ